សូមគោរពនិងជម្រាបសួរប្រពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្តាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំសូមលើកនូវអត្ថបទប្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាស្ថានភាពទឹកនៅតំណប់អាងទឹកតាមុកចាប់ដាមឡាងជាថ្មីសូមប្រងប្រយ័តឧត្តមមានចិត្ត យោងតាមក្រសួងធនធានទឹកនិងអតតនីយមបាននឹងដឹងថាកិច្ចត្រាំវេលាម៉ោង6:30នាទីព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2022ស្ថានភាពទឹកនៅទំនប់អាងទឹកតាមុខសតនៅក្នុងខុំអន្លងវែងស្រុកអន្លងវែងខេត្តឧត្តរមានជ័យចាប់បានឡើងកម្ពស់3.98ម៉ែត្រខណៈកម្រិតកម្ពស់ប្រកាសអាសន4.50ម៉ែត្រ គ <gasmusi> <that> ួយដឹងផងដែរថាការពិព្រឹកថ្ងៃទី29ខែកញ្ញានេះក្រសួងធនធានទឹកនិងអូតនីយមក៏បានចេញសេចក្តីជូនដំណឹងពីអតិពលភូចទី16ឈ្មោះនរុមុខលើអាងទន្លេមេគង្គក្នុងប្រទេសថៃឡាវវៀតណាមនិងកម្ពុជាដែលនឹងធ្វើឲ្យកំពពោះទឹកទន្លេមេគង្គនឹងហក់ឡើងក្នុងរយៈពេល2-3ទៅ5ថ្ងៃខាងមុខជាពិសេសនៅភ ieck ខាងលើប្រទេសកម្ពុជាអាស្រ័យហេតុនេះ ស ोम សាធារណជនជ្រៀបជាព័ត៌មាននឹងបងការណ៍ការប្រុងប្រយ័ត្នបានខ្ពស់សម្រាប់បតបត្តនេះក៏មានតែប៉ុណ្ណឹងសូមអគុណនិងសូមគោរពលា